មួយវីដេអូយកទៅផុសទាំងរៀលផងផុសក្នុង story ផងបានដែរទេវីដេអូដដែលផុសក្នុង new feed ផងផុសក្នុង story ផងបានដែរទេចម្លើយបានឲ្យល្អទៀតអញ្ចឹងសំណប់ចិត្តទាំងអស់គ្នាបើសិនជាអ្នកត្រឡប់ផុសវីដេអូ5វីដេអូនៅក្នុង reel complete យក5វីដេអូហ្នឹងទៅផុសនៅកន្លែង create story ផងបងប្អូនដឹងអត់បច្ចុប្បន្នកាលអ្នកដែលគាត់មាន tool រលុយ NYCM គេរលុយបានទាំងវីដេអូវែងវីដេអូខ្លីរូបភាពរូបស្លឹកអក្សរហើយនឹង story ហើយ story ហ្នឹងរលុយបានលឿនណារលុយបានច្រើនទៀតផងអញ្ចឹងបើសិនជាអ្នកផុសហើយ share ទៅ story ហ្មងអាហ្នឹងគេអត់រាប់តន័យលុយ story ទេតែបើសិនជាវីដេអូដែលយើងផុសហើយហ្នឹងយើងយកទៅកន្លែង create story ផុសនៅកន្លែង story ម្ដងទៀតអាហ្នឹងបានលុយតន័យ story ទៀតហើយឡើងលុយលឿនទៀតផងទី1អញ្ចឹងសម្រាប់វីដេអូដែលយើងធ្លាប់ផុសនៅក្នុង new feed មិនថារូបភាពវីដេអូអក្សរអីទេយើងចង់យកទៅផុសនៅក្នុង story ផុសបាននៅកន្លែង create story ហ្នឹងតែម្ដងណាអាហ្នឹងល្អអត់មានផលប៉ះពាល់អីទេព្រោះ story តាម24ម៉ោងគឺវាផុសទៅវាអត់ដូច new feed ដែលជាប់រហូតនៅក្នុង profile ឬក៏ page យើងទេហើយមួយវិញទៀតសម្រាប់អ្នកដែលគាត់ធ្វើវីដេអូវែងហើយគាត់យកទៅផុសនៅ story បង complete ប្រើតួនាទី trim តួនាទីកត្រៃនៅក្នុង story ផងព្រោះបើសិនជាយើងផុសជាទូទៅ story គេអនុញ្ញាតឲ្យផុសត្រឹមតែ1នាទីទេវីដេអូត្រឹមតែ1នាទីទេបើសិនជាវែងលើសពី1នាទីវានឹងឃើញតែមួយកណាត់មុខហើយបាត់មួយកណាត់ក្រោយអញ្ចឹងសំណប់ចិត្តទាំងអស់គ្នាសម្រាប់អ្នកដែលគាត់លេង story សម្រាប់វីដេអូ3នាទីគឺយើងកាត់បាន3កណាត់តែជួបខ្ញុំនៅវីដេអូក្រោយខ្ញុំនឹងប្រាប់ពីរបៀបកាត់ជាកំណាត់ត្រឹមវាហ្នឹងត្រឹមវាជាកំណាត់ដើម្បីកុំឲ្យខាតសាច់វីដេអូយើងហើយយកទៅ post story ព្រោះយើងដឹងស្រាប់ហើយបច្ចុប្បន្នការ post story ក៏រកលុយបានច្រើនណាឆាប់ផ្ទុះមែនតែនហ្មងសូម្បីតែបងដែលគាត់លក់ផលិតផលក៏គាត់លក់ទៅតាម story ដែរបច្ចុប្បន្នកាលនេះមានបងជាច្រើនគាត់បង្កើត account មកហើយគាត់អាច post នៅក្នុង account គាត់ទេតែបើ story គាត់លេងរាល់ថ្ងៃតារាក៏ចឹងដែរ story គាត់ post រហូតព្រោះ story គាត់អាចទៅដើរលេងញ៉ាំអីគាត់ post ទៅព្រោះអីវាដូចជាជីវិតប្រចាំថ្ងៃរបស់យើងដូចជារឿងប្រចាំថ្ងៃរបស់យើងហើយត្រឹមតែ24ម៉ោងទេអញ្ចឹងហើយអ្នកខ្លះគាត់ពេញនិយម post ជាសាធារណៈទេគាត់លេងតែ story ហ្នឹងឯងអញ្ចឹងការប្រម៉ូទលក់ផលិតផលលក់អីហ្នឹងគឺតាម story លក់ដាច់ទី1ទី2គឺវីដេអូយើងហ្នឹងដែលយើងយកទៅ post នៅក្នុង reel ហើយ complete ណាបើយើងផុស5វីដេអូយក5វីដេអូហ្នឹងទៅ create story ម្ដងទៀតបានលុយម្ដងទៀតជាមួយតន័យ story ហ្នឹងឯងហើយមួយវិញទៀតសម្រាប់វីដេអូវែង complete កាត់វាជាកំណាត់ផងបើ3នាទីយើងបាន3វីដេអូ reel ហើយ reel 3វីដេអូ story ហើយអធិស្ឋាន3វីដេអូ story បើសិនជា3នាទីណាព្រោះ story គេកំណត់ឲ្យត្រឹមតែ1នាទីតែប៉ុណ្ណោះមួយវិញទៀតសម្រាប់ការដាក់រូប select add ចម្រៀង story មួយចំនួននឹងចែកលុយឲ្យម្ចាស់ដើមដែរបើសិនជាអ្នកអត់បានត្រួតពិនិត្យណាយើងការដាក់ចម្រៀងចែកលុយឲ្យគេ50យើង50ណាបងប្អូនត្រូវតែប្រយ័ត្នចំណុចហ្នឹងជួបខ្ញុំនៅវីដេអូក្រោយខ្ញុំនឹងប្រាប់ពីរបៀបកាត់វីដេអូ story បើសិនជាវីដេអូវែងកាត់ឲ្យបាន3កំណាត់ដោយប្រើតួនាទីកត្រៃនៅក្នុង story នឹងស្រាប់ហើយចម្រៀងណាដែលដាក់ទៅជាប់ចែកលុយឲ្យម្ចាស់ដើមគេវាចេញទម្រង់បែបម៉េចណោះ share add revenge ហ្នឹងវាចេញបែបម៉េចអញ្ចឹងមិនចេះតែដាក់ free ទេចម្រៀងខ្លះវាអាចនឹងជាប់ copyright ឬក៏អាចនឹងចែកលុយឲ្យម្ចាស់ដើមគេផងដែរទាំងដែលរូបភាពជារូបរបស់យើងណោះហើយមួយវិញទៀត story ភាគច្រើនគេលើកទឹកចិត្តឲ្យផុសវីដេអូឲ្យច្រើនទៅក៏បានតន័យច្រើនដែរណាសំណប់ចិត្តទាំងអស់គ្នាហើយឱកាសនៃគេមើលឃើញច្រើនខ្លាំងមែនតើ story ព្រោះបច្ចុប្បន្នកាលបងលក់ផលិតផលអីហ្នឹងម្ចាស់អាជីវកម្មអីភាគច្រើនគឺគាត់ផុសតែ story ប្រម៉ូទផលិតផលគាត់នឹងឯងអញ្ចឹង complete ណាអញ្ចឹងសម្រាប់វីដេអូមួយហ្នឹងផុសទាំង story ផងផុសទាំង reel ផងបានដែរទេបានណាសំណប់ចិត្តទាំងអស់គ្នាប៉ុន្តែមិនមែន share ពី story ចូលមិនមែន share ពី reel ចូល story ទេគឺចូលទៅផុសនៅកន្លែង create story តែម្ដងទើបបានតន័យលុយជាមួយនឹង story ហ្នឹង